បាទជំរាបសួរបងប្អូនបាទបាទដុកទ័រអកសូមស្វាគមន៍បងប្អូនបាទតើដុកទ័រអកមានលក់បាទអកគ្រប់សេរីគ្រប់មិនដែរជូនបងប្អូនសម្រាប់បាទជាអាជីពបាទបងប្អូនទៅរៀនលេងបាទយឺរំវិស័យខាងបាទភ្លេងបាទអកបាទមានគ្រប់សេរីគ្រប់មិនដែរជូនបងប្អូនបាទមានថ្មីមានចាស់បាទតម្លៃធូរធូរថ្លៃបងប្អូនមកចាប់ពី350ឡើងទៅដាក់បាំងគ្រប់ចង្វាក់ខ្មែរបាទធានាជូនយូរបាទធានាជូនមួយឆ្នាំបាទនេះជូនរហូតដល់មួយឆ្នាំបាទ PA 1000 PA 700ថ្មីកោះកេះបងប្អូនបាទមានព្រីសាប់មលើព្រីចង្វាក់បាទអកេះអីជូនបងប្អូនគ្រប់សពបាទបើមិនជឿសួរតែសាក់សៃរស់នេះខ្ញុំមកតល់ខ្ញុំមកតាមវិទ្យាមកនោះបាទអូនខូចក៏មកធ្វើហ្នឹងបាទអូនដាក់សំលេងចូលចង្វាក់សាប់មលើរស់ចង្វាក់លេងក៏មករស់ហ្នឹងដែរគឺតាមកន្លែងហ្នឹងមានទាំងអស់ហ្មងអីក៏មានបំពេញតម្រូវទឹកចិត្តបងប្អូនមានទាំងអស់ហ្មងអត់ដល់បងប្អូនមកបាទបាទហ្នឹងហើយបាទអរគុណចឹងនិយាយលេងអត់មានថាជួយជួយកោះជួយជោគជួយចៅជួយនេះអត់ទេកោះការពិតគឺថាគាត់កន្លែងគាត់មានអញ្ចឹងមែននឹងបាទអតិជនពិតបាទអាថោកអាថ្លៃបងប្អូនច្រឡាញ់ប៉ុណ្ណាយកប៉ុណ្ណឹងបាទមានហ៎នេះសំដីទាំងស្រុងសាក់សៃរស់បងប្អូនបាទអោកខ្ញុំអោកខ្ញុំយកមកធ្វើវាចុចអាបាទពីតឹងបတ်សំឡេងទៅវាអត់អត់រលត់ដល់ដកដូចឥឡូវខ្ញុំយកមកធ្វើតិចហើយឥឡូវបានឥឡូវធ្វើភ្លាមយកភ្លាមបងប្អូនបាទមានបញ្ហាអោកបាទអញ្ជើញទៅដុកទ័រអោកបាទធ្វើភ្លាមយកភ្លាមបាទមិនអាយអងយូបាទមានបាទបំពាក់ឧបករណ៍បាទទំនើបទំនើបបាទតនសម័យបាទបាទបច្ចេកវិទ្យាជឿនលឿនបាទជូនបងប្អូនបាទធ្វើភ្លាមយកភ្លាមបាទណាបាទអញ្ចឹងបងប្អូនបាទអឺស្គាល់តាដុកទ័រអឲ្យមានទំនុកទុកចិត្តទាំងអស់គ្នាបាទនៅឆ្ងាយនៅខេត្តអីគាត់អាចទិញឥឡូវហ្នឹងគាត់ទិញគាត់ដល់ជឿទុកចិត្តបាទគាត់ដដែលបានមកដល់កន្លែងនេះបាទគាត់ប្រាប់តែតម្លៃអីអញ្ចឹងទៅបាទហើយម៉ូដែលអីទៅគាត់បាទផ្ញើលុយមកបាទតែមានគ្រប់សេរីគ្រប់ម៉ូដែលបាទភៀវភៀវបាទបងប្អូនមកពេញពេញតែអញ្ចឹងតែម្ដងបងប្អូនបាទបាទមានថ្មីមានចាស់អញ្ចឹងណាបងប្អូនបាទមានអក់សលេងបាទអក់ក្រោះធូទេបងប្អូនបាទបាទក្រោះធូបាទអានឹងដាក់បានសំលើខ្មែរបាទសំលើគ្រប់បាទអរគុណបងប្អូនច្រើនដែលបានគ្រប់គ្រងដុកទ័រអកបាទដុកទ័រអកបាទសូមអរគុណបងប្អូនបាទអរគុណច្រើនបាទ